សេវា Eslida Unity តន់ចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវា Eslida Unity តន់ចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងខ្លាយប្រជាធនាគារដែលលោកអ្នកជឿទុកចិត្តត្រដែតសនិកជនជាទីគោរពយើងងាកមកចាប់អារម្មណ៍នៅព័ត៌មានអន្តរជាតិជាបន្តនៅទីបំផុតតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC សម្រាប់បើកការស៊ើបអង្កេតបាត់ឧក្រិដ្ឋប្រឆាំងនឹងជនជាតិភាគតិចរ៉ូហីងយ៉ានៅមីយ៉ាន់ម៉ានៅទីបំផុតតុលាការព្រហ្មទណ្ឌអន្តរជាតិហៅកាត់ថា ICC បានបើកការស៊ើបអង្កេតបឋមរបស់ខ្លួនហើយដើម្បីត្រួតពិនិត្យលើការចោទប្រកាន់មីយ៉ាន់ម៉ាថាបានប្រព្រឹត្តអំពើប្រល័យពូជសាសន៍និងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនៅលើជនជាតិដើមភាគតិចរ៉ូហីងយ៉ានេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Street Times នៅថ្ងៃពុធទី19ខែកញ្ញាឆ្នាំ2018ការសម្រេចចិត្តនៅពេលនេះរបស់ ICC អាចនឹងបើកផ្លូវឲ្យមានការស៊ើបអង្កេតយ៉ាងពេញលេញមួយលើយោធាមីយ៉ាន់ម៉ាដែលត្រូវបានគេចោទប្រកាន់ថាសម្លាប់រងគ្រោះជនជាតិរ៉ូហីងយ៉ារាប់ពាន់នាក់និងបណ្ដាញជនជាតិភាគតិចដ៏កំសត់មួយជាង700,000នាក់ចេញពីមូលដ្ឋានរបស់ពួកគេនៅក្នុងរដ្ឋរ៉ាខិនតែយ៉ាងណាក៏ដោយរដ្ឋាភិបាលនិងយោធាមីយ៉ាន់ម៉ាបានច្រានចោលរាល់ការចោទប្រកាន់ទាំងឡាយហើយអះអាងថាអ្វីដែលយោធាមីយ៉ាន់ម៉ាបានធ្វើនៅក្នុងរដ្ឋរ៉ាខិនគឺគ្រាន់តែដើម្បីការពារជនស៊ីវិលតែប៉ុណ្ណោះមិនបានប្រព្រឹត្តអំពើប្រល័យពូជសាសន៍អ្វីនោះទេ